ទស្សនកិច្ចជនជាទីគោរពក្រសួងការបរទេសអាមេរិកបានចេញសេចក្តីថ្លែងការណ៍មួយដូចដឹងថាសហរដ្ឋអាមេរិកនិងហ្វីលីពីននឹងចាប់ផ្តើមការលបាត់រូនគ្នាឡើងវិញនៅឯសមរភូមិចិនខាងត្បូងដើម្បីព្យាយាមតុបតលការកាន់ឡើងនៃកម្លាំងយោធារបស់ចិននេះក៏យងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី3ខែកុម្ភៈឆ្នាំ2023 រដ្ឋសង្ការពីជាតិអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាសហរដ្ឋអាមេរិកនិងហ្វីលីពីនបានប្រំប្រែងគ្នាក្នុងការបន្តភាពលម្អិតរួមគ្នាឡើងវិញនៅសមុទ្រចិនខាងត្បូងខណៈដែលប្រទេសជាសម្ព័ន្ធមិត្តនិងគ្នាដល់យុអង្ាយមួយនេះព្យាយាមទប់ទល់នឹងការកើនឡើងនៃកម្លាំងយោធារបស់ចិននេះបិយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី3ខែគំភៈឆ្នាំ2023សេចក្តីថ្លែងការណ៍ការិយាប្រព័ភបាននិយាយថាក្នុងអំឡុង ពេលទស្សនកិច្ចរបស់រដ្ឋមន្ត្រីកាពីជាតិអាមេរិកលោកលොយអូស្ទីនទៅកាន់ទីក្រុងမាနីលលោកនិងសមាភិគីហ្វីលីពីនលោកខាលីតូកាវ៉ាសបានចូលព្រមបន្តការលប앗រួមគ្នានៅសមុទ្រចិនខាងត្បូងដើម្បីជួយដោះស្រាយបញ្ហាប្រឈមសន្តិសុខមន្ត្រីជាន់ខ្ពស់ហ្វីលីពីនបានប្រាប់ទីភ្នាក់ងារ AFP នៅថ្ងៃសុក្រ ថាកិច្ចប្រឹងប្រែងដើម្បីដឹកនាំការលបបោររួមគ្នានេះបានកាត់ឡើងនៅនីតិចុងក្រោយនៃកិច្ចចរចាកាពីជាតីថ្ងៃព្រហស្បតិ៍រវាងលោកអូស្ទីននិងលោកហ្គាល់វេសទន្ទឹមគ្នានោះក្រុមមន្ត្រីក៏បានប្រកាសផងដែរនៅកិច្ចប្រឹងប្រែងមួយដើម្បីបដល់ឲកងកម្លាំងអាមេរិកចូលទៅកាន់មូលដ្ឋានចំនួន4បន្ទាយទៀតនៅក្នុងដំបន់យុទ្ធសាសនៅក្នុងប្រទេសអាស៊ីអាគ្នេយ៍មួយនេះគបញ្ជាក់ថាកិច្ចប្រឹងប្រែងក្នុងការបន្តការលបបោររួមគ្នានេះនៅក្នុងសមមជនខាងត្បូង នេះកាត់ឡើងចំពេលដែរប្រទេសទាំងពីរកំពុងព្យាយាមស្វែងរកការជួសជុលតំណែងតំណងដែលបានខកខានក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីហ្វីលីពីនលោកដូទេដែលបានផ្ដល់អធិភាពដល់ប្រទេសចិនលើអតីតម្ចាស់អាណានិគមរបស់ប្រទេសខ្លួន